ាពលរដ្ឋទាំងអស់ណាលោកគ្រូរងឈុនឡើងសាវនាការនៅម៉ោង9ព្រឹកឥឡូវនៅកម្ពុជាម៉ោងទឹម7កន្លះទេបាទបងប្អូនជំនឿអ្នកដែលនៅបណ្ដាជុំវិញទីក្រុងភ្នំពេញណាបងប្អូនដែលនៅបណ្ដាជុំវិញទីក្រុងភ្នំពេញសូមអញ្ជើញបងប្អូនឡើងមកជួយគាំទ្រនិងលើកទឹកចិត្តដល់លោកគ្រូរងឈុនណាបងប្អូនជំនឿយើងដឹងស្រាប់ហើយតើលោកគ្រូរងឈុនបងប្អូនជំនឿគាត់គឺជាអ្នកប្រជាធិបតេយ្យដែលមានភាពស្អាតស្អំបំផុតណាមិនមានអំពើពុករលួយស្រីញីអូនបងក៏អត់មានណាលោកគ្រូរងឈុនមិនបាច់តែស្រីញីទេគ្រាន់តែប្រពន្ធក៏អត់មានដែរណាលោកគ្រូនៅតែម្នាក់ឯងទេអញ្ចឹងសូមបងប្អូនយើងឯងដែលជាអ្នកស្រឡាញ់ប្រជាធិបតេយ្យស្រឡាញ់យុត្តិធម៌សូមបងប្អូនចូលរួមណាទៅតាមតាមការតលោកគ្រូរងឈុនទៅបំភ្លឺនៅមុខតុលាការប្រុកភ្នំពេញបាទជំរាបសួររដ្ឋបងសុខសប្បាយបងអញ្ចឹងសូមបងប្អូនជួយនឹងជាយើងទៅចូលរួមគ្រប់គ្រងលោកគ្រូឲ្យបានច្រើនក៏បងប្អូនជាត្រង់ចំណុចហ្នឹងបងប្អូនយើងមើលណាតើបើសិនណាហ៊ុនសែនចាប់ណាបញ្ជាតុលាការនឹងឲ្យចាប់លោកគ្រូរងឈុនដាក់ពន្ធនាគារដោយការលើកមុនតើតុលាការរបស់ក្រុងភ្នំពេញនឹងតុលាការហើយនឹងរបស់ក្រុងភ្នំពេញនឹងទទួលរងនៅទណ្ឌកម្មពីអន្តរជាតិយ៉ាងណាបងប្អូនជាតិបើហ៊ុនសែនចាប់រងឈុនណាបងប្អូនណាទណ្ឌកម្មនឹងមកដល់ហើយបងប្អូនហើយអារឿងGHP EBA នឹងគេដកបន្ថែមទៀតហើយបើគេដក EBA ណាបន្ថែមពីលើ 20% ទៀតរបបត្រកោហ៊ុននឹងត្រដកខ្យល់ដាច់ខ្យល់ហើយហើយកុំអាងទៅពឹងចិនចិនឥឡូវកំពុងដាក់ចង្ហើមអង្រឹតចង្រិតដែរទេណាមិនអាចទៅពឹងអ្នកណាគេបានទេតែខ្ចីលុយអ្នកណាក៏មិនបានដែរហើយតនកម្មមកលើប៉ពួកហ៊ុនសែននឹងធ្លាក់មកបន្ថែមទៀតបើសិនណាហ៊ុនសែនហ៊ុនម៉ាណែតនៅតែរំលោភសិទ្ធិមនុស្សនៅតែធ្វើទុកបុកម្នេញទៅលើអ្នកជាថាតៃកិច្ចមិនផុតពីតនកម្មរបស់សហរដ្ឋអាមេរិកនិងអន្តរជាតិទេសិទ្ធិតឡាការមុខខ្មោចនឹងអស់បងបាទត្រឹមត្រូវបងបងប្អូនរងចាំមើលទាំងអស់គ្នាណាជាផ្សេងអ្នកជាថាតៃសូមអញ្ជើញទៅចូលរួមគ្រប់គ្រងលើកទឹកចិត្តឲ្យរងជនលោកគ្រូរងជនទាំងអស់គ្នាបងប្អូនណាហើយបើសិនណារបបហ៊ុនសែនចាប់លោកគ្រូរងជនដាក់ពន្ធនាគារសូមបងប្អូនជួយរួមជាទាំងអស់កុំបណ្ដោយខ្លួនទៀតបងប្អូនយើងមើលពីករណីឲ្យតែចាប់អ្នកជាថាតៃសិតតែជាថ្នាក់ដឹកនាំធំនំទី1ហ៊ុនសែនបានរំលាយសង្គ្រោះជាតិឲ្យចាត់កឹមសុខាដាក់ពន្ធនាគារណាបន្តមកទៀតហ៊ុនសែនបានចាប់ឯកឧត្តមថាក់សិកាដាក់ពន្ធនាគារទៀតឥឡូវនេះមកដល់រងឈុនបើសិនណាគេចាប់រងឈុនដាក់ពន្ធនាគារហើយបងប្អូនជួយរួមជាតិនៅតែបន្តសកម្មភាពស្ងៀមស្ងាត់បងប្អូនណាយើងរើមិនរួចទេតែបើយើងគេចាប់រងឈុនបងប្អូនចាញ់មកតបាណាអាលើកពេលវាសោនាការជាតិច្រើនជាងរបបក្រុងភ្នំពេញកំពុងគូផ្លូវឲ្យដើរបើចាប់គឺខាត់យឺខាត់ច្រើនបាទត្រង់ត្រូវបងបងប្អូនជំនឿចិត្តយើងមើលណាដោយការចាប់លោកប្រធានកម្មសខាដែលជាប្រធានគណៈបកសង្គ្រោះជាតិអញ្ចឹងឃើញទេយើងម្នាក់នៅស្ងៀមយើងមិនហ៊ានចាញ់ស៊ូបណ្ដោយឲ្យកម្មសខានៅក្នុងគុកតាំងក្នុងប្រហែលខែឆ្នាំនេះបន្តមកទៀតឃុំខ្លួននៅក្នុងផ្ទះអត្រង់ចំណុចនឹងហើយដែលបងប្អូនប្រជាពលរដ្ឋអ្នកប្រជាថាតៃយើងខ្វះធៀបក្លាហានណាហើយតាំងស្រ័យទៅក្រោបតបាពេលវេលាជំរុញឲ្យយើងក្រោបបែរជាយើងមិនក្រោប
ដូចជាការរំលាយយើងព្រោះជាតិខ្ញុំអត់បន្ទោសទៅអ្នកណាទាំងអស់តែបើខ្មែរយើងមានភាពសាមគ្គីគ្នាពេលវេលាច្រើនដងដែលយើងត្រូវក្រោកឈរហើយយើងធម្មតាទេដល់ផ្លាស់ប្ដូររបបមួយទៅរបបមួយគឺតែងតែមានការបង្ហូរឈាមបើមិនបង្ហូរឈាមគឺយើងអត់បានទេបងប្អូនយើងមើលបងខ្លះដែរបងខ្លះដែរដល់ពាក់លីអាយុជីវិតខ្លះបានទេបានហើយចុះកម្ពុជាយើងបើមិនពាក់លីវាមិនបានចាប់ខាច់ចាប់ខាច់សថានៅឆ្នឹងនឹងចាប់កឹមសខានៅនឹងរំលាយសង្គ្រោះជាតិក៏នឹងឥឡូវមករងឈុនបងប្អូននៅនឹងទៀតមែនបាទមិនបងក៏ខំទេបើចាប់រងឈុនទៀតបងប្អូននៅនឹងគឺខ្ញុំមិនថាខ្ញុំនិយាយរួមទៅវាហួសនឹងត្រៃបងប្អូនណាគេបន្តសម្រាប់ចាប់អ្នកជាថាក់តែបែជាអ្នកនៅក្នុងស្រុកនៅស្កាឈឹងហើយតាមស្រែអ៊ូវេទនីលំបាកវេទនីលំបាកបងប្អូនណាបើគ្រាន់តែស្រែកគេអត់ឮទេគេឃើញតែយើងស្រែកប៉ុន្តែយើងអត់មានសកម្មភាពណាបងប្អូនខ្ញុំប្រាប់បងប្អូនណាកាលឆ្នាំ2020គេចាប់រងឈុនដាក់ពន្ធនាគាររឿងព្រំដែនណាខ្ញុំគ្រាន់តែឮចាប់រងឈុនព្រាមខ្ញុំជិះម៉ូតូពីស្អាងឡើងទៅភ្នំពេញតែទៀមទៀតអត់ឡើយរងឈុនព្រាមណាបាទបងគាត់ខមមិននៅខ្មែរច្រើនតែកូនកាត់ទេហ្នឹងត្រង់ចំណុចហ្នឹងខ្ញុំទូស្គាល់បងខ្ញុំជិះម៉ូតូឡើងទៅទៀមទៀតរងឈុនដល់លេងព្រោះអីរងឈុនគឺជាមនុស្សដែលខ្ញុំគោរពស្រឡាញ់បំផុតគាត់បានលះបង់សិទ្ធិសេរីភាពមិនទៅណាចោលមិត្តភូមិនៅក្រាញ់គ្នាជាមួយនឹងជនផ្ដាច់ការយើងនិយាយខ្លីចេះបងប្អូនមើលទៅហើយបងប្អូនទៅរកឯណាបានផែរងឈុនទៀតឥឡូវយើងទៅចូលរួមមកបងប្អូនខ្មែរយើងតែតែជ្រៀងចង្កឹះមួយបាច់គេកាច់បាក់តែបើចង្កឹះមួយគេកាច់បាក់ឥឡូវបងប្អូនបើយើងមិនសាមគ្គីគ្នាទេគេនៅតែបន្តចាប់យើងគម្រាមយើងសម្លុតយើងដើរមកសេរីតែបើបងប្អូនសាមគ្គីគ្នាបងប្អូនមើលគំរូបងខ្លះដែរគេងើបគេបានជោគជ័យតែបើយើងមិនងើបយើងនៅតែដេកស្បៃចាំដេកចាំស្បៃនឹងហើយណាហើយតែងតែទន្ទឹងពាក្យមេសោតមួយដែរលំបាកណាអាមេរិកអង្គការសហជីវិតអត់ជួយ23ដុល្លារជួយបងប្អូនយើងមើលទៅអាឡូជុំសំទៀងមួយទៀតដល់ការរៃសុនស្រោនេះសុនស្រោនខំដើរបង្រៀនពេញទាំងអស់ដល់សុនស្រោនជាប់ពន្ធនាគារកុំឲ្យឃើញអស់លោកណាមកអឺទៀងទៀតតមកមកចឹងឬមួយយើងបន្តទុកអអ្នកដែលមានភាពខ្លាហានហ្នឹងមិនផ្ដោតតម្លៃឲ្យគាត់ទុកគាត់ចឹងខ្ញុំនិយាយទៅរងឈុនហ្នឹងចឹងនៅកម្ពុជាបើចាប់រងឈុនមួយទៀតគឺអស់ហើយវាអស់មានអ្នកភាពខ្លាហានហើយបងប្អូនស្ដាយនៅវិរៈភាពរងឈុននេះបងប្អូនណាបងប្អូនអង្គុយតែខ្លាចដេកតែខ្លាចដើរតែខ្លាចប៉ុន្តែបងប្អូនអត់ខ្លាចទៅថ្ងៃមួយដែលកម្ពុជាស្ថិតនៅក្រោមអាណានិគមយួនទេណាបងប្អូនអត់មានខ្លាច
រស់ឲ្យមានន័យហេះឲ្យមានតម្លៃបើរស់មិនមានតម្លៃមិនមានន័យរស់ទៅស្អីអាឡាបងអូនគិតទៅមើលថ្មីបើកថ្មីបើកមួយឆ្នាំអាយុកាន់តែកើនទឹកដីកាន់តែរុញជាតិកាន់តែហិនហោចដោយអស់លោកខ្លះអាយុ50 60អីនៅខ្លាចងាប់ទៀតខ្ញុំនិយាយតាមធម៌បងប្អូនខ្ញុំព្រើអត់ពីអស្ចារ្យចុះខ្ញុំអាយុ50 60ខ្ញុំលែងខ្លាចងាប់ទេតាមឆានទៅទៅបាត់ហើយប៉ុន្តែសូមឲ្យស្លាប់នឹងស្លាប់ឲ្យមានន័យស្លាប់ឲ្យមានតម្លៃខ្ញុំសូមគ្រប់សរសើរនៅវិរៈភាពអ្នកមីងម្នាក់ដែលគាត់អាយុគាត់ចកហ៊ុនសែនដែរណាដែលបានចូលខមមិនទៅនឹងជន់ក្បត់ជាហ៊ុនសែននោះហើយត្រូវបានជន់ក្បត់ជាហ៊ុនសែនចាប់ដាក់ពន្ធនាគារឃើញទេគាត់អាយុច្រើនហើយណាឃើញគាត់ចូលខមមិននិយាយពីរឿងសង្គមជាតិក្តីព្រួយបារម្ភរបស់គាត់ហេតុម៉េចជាអ្នកខ្លះអូអញខ្លាចណាគាត់តាហ៊ុនសែនចាប់មួយអញខ្លាចហ៊ុនសែនចាប់ពីរអញខ្លាចអញស្រែកវេទនាណាស់លោកអូយលោកអត់ធូបបានគេយកគេជុំផ្ទះប្លង់នេះអូយលោកអើយលោកសុំអរអ្នកយកដីចុកពួងាប់ទៅងាប់ទៅសាអីចឹងទៅលាក់ដាក់ទៅបើការបនស្រន់និងស័ក្តិសិទ្ធិពូកែហ៊ុនសែនតដីវត្តពូកែបាត់ហើយណាតោះចំណុចហ្នឹងឲ្យបងប្អូនមើលទៅជំងឺដែលខ្មែរយើងខ្សោយបំផុតណាគឺជំងឺបាក់ស្បាក់តាំងពីសម័យអពតគ្រាន់តែហ៊ុនសែនចល័តតបនៅកាល2013កាញ់ស្នោតកាត់សង្គ្រាមហ៊ុនសែនឆ្លាតតបនាំវាភ័យស្លន់ស្លោតបាញ់ជាមួយណាហើយសង្គ្រាមជាមួយអ្នកណាលើបងប្អូនជំនឿបងប្អូនត្រូវតែតាំងស្មារតីឡើងថាបើអត់ពីហ៊ុនសែនខ្ញុំចង់ដឹងថាបើអត់ពីហ៊ុនសែនតើកម្ពុជាមានសង្គ្រាមអត់ឲ្យហ៊ុនសែនចុះចេញទៅមិនមែនបងប្អូនគ្រាន់តែហ៊ុនសែនណាបើអត់ខ្ញុំទៅកម្ពុជានឹងកើតសង្គ្រាមគ្រាន់តែគេថាហេតុអ្វីក៏ខ្លាចម្ល៉េះណាអស់លោកមិនមែនថាខ្ញុំនៅក្រៅប្រទេសចេះតែនិយាយទេខ្ញុំនៅក្នុងប្រទេសកម្ពុជាក៏ខ្ញុំធ្វើសកម្មភាពដែរនៅពេលដែលគេចាប់រងជននៅពេលដែលអាដាមថាច់សានឡើងសើមកណាកាខ្ញុំទៅរហូតណាខ្ញុំទៅចូលរួមទៅលើកទឹកចិត្តដល់កម្លាំងចិត្តដល់ពួកគាត់ព្រោះអីគាត់ហ៊ានលះបង់សិទ្ធិសេរីភាពដើម្បីប្រទេសជាតិដើម្បីប្រជាពលរដ្ឋខ្មែរហើយចុះយើងជាខ្មែរនេះយើងជាប្រជាពលរដ្ឋឯងប្រកាន់ចុះតាំងអញឆ្លងនតិជាតតែចង់បានលទ្ធិជាតតែប៉ុន្តែមិនហ៊ានទៅតបាមិនហ៊ានទៀមទាបានត្រឹមតែអង្គុយខ្ងោដេកខោអឡូវដូចករណីឡងឈុនហ្នឹងឡើងសាវនការនៅព្រឹកម៉ោង9ថ្ងៃសុក្រទី20នេះនេះឲ្យបងប្អូនតបងប្អូននៅស្ងៀមបងប្អូនមិនធ្វើសកម្មភាពបងប្អូនយីនោះខ្ញុំមិនចង់ប្រើពាក្យអសុរោះទេបងប្អូនអន់ជាស្រមោចទៅទៀតស្រមោចហ៎នៅពេលដែលគេជន់សំបុកវាទោះបីវាដឹងថាទៅខំគេនឹងគឺវាងប់គឺវាងាយនឹងរងគ្រោះក៏វាទៅខំទៅការពារដែរដើម្បីឲ្យគេនឹងប្រជាមិត្តរបស់វាចាញ់ពីសំបុកវាកុំឲ្យខ្ទេចសំបុកវាចុះហេតុអ្វីខ្មែរយើងនេះគេរំលាយសង្គ្រោះជាតិគេចាប់មេបាក់សង្គ្រោះជាតិគេចាប់ថាក់សិថាគេបាញ់សម្លាប់តែមឡៃដឹកចាក់នៅបាញ់សម្លាប់តែមឡៃយើងបានត្រឹមចូលរួមសោកស្ដាយហែបន្សពគាត់ប៉ុន្តែយើងមិនធ្វើការទៀមទារោគយន្តធម៌ជុំគាត់ខ្ញុំ
្ញុំនិយាយទាំងអស់ហ្នឹងគឺយើងមើលព្រឹត្តិការណ៍ដែលយើងគួរតែក្រោកឈរបែរជាយើងមិនហ៊ានក្រោកយើងស្ងប់ស្ងៀមហើយយើងយកលេសថាអីតែក្រោកទៅយួននឹងសំណាប់ហើយកងទ័ពយួននៅច្រើនហេបើយើងមិនក្រោកយូកោយួនគង់តែវាសំឡាប់បើក្រោកគង់តែវាសំឡាប់តើយើងនៅធ្វើអីទៀតហាហេតុអ្វីយើងមិនហ៊ានលះបង់នៅបងប្អូនជុំជិះអានេះរឿងដែលខ្ញុំឃើញចាក់ស្ដែងតែកំហុសរបស់ប្រជាពលរដ្ឋខ្មែរយើងកំហុសដ៏ធ្ងន់បំផុតគឺនៅពេលដែលគេចាប់ថ្នាក់ដឹកនាំរំលែកបាក់ដែលខ្លួនស្រឡាញ់ហើយយើងមិនហ៊ានតវ៉ាយើងមិនហ៊ានចេញមុខទៀតទៀតអានឹងជឿជាកំសោយរបស់យើងណាយើងគ្រប់គ្រងកែមឡៃបាទជំរាបសួរបងស្រីជំរាបសួរលោកប៉ុន្តែនៅពេលដែលគេសម្លាប់កែមឡៃយើងទៅហែកបុនសក់កែមឡៃសួរដល់យើងទៅរោយត់ធាត់អត់សត្វអត់ទៅហៀតទៅរោសត្វអានឹងហើយគឺជាកំសោយរបស់ខ្មែរយើងដោយរងឈុនអញ្ចឹងបងប្អូនជឿជាខ្ញុំនិយាយទៀតរឿងរងឈុនណាអស់លោកតែងតែកោតសរសើរនៅវិរៈភាពរងឈុនណាដោយកម្មកកម្មការនេះអញ្ចឹងនៅពេលដែលបងប្អូនជួបបញ្ហារងឈុនណាការគាត់ទៅជាសហជីពគាត់ទៅជួយទៀមទាបងប្អូនដូចផ្លិតព្រឹត្តិការណ៍ផ្លូវវែងផ្សេងទេណារងឈុនលពូវ៉ាន់ពៅសិតតែត្រូវគេបាយធ្វើបាបរងគ្រោះហ្នឹងអោះប៉ុន្តែបងប្អូននៅពេលដែលគាត់រងគ្រោះបងប្អូនមិនហ៊ានចេញមុខប៉ុន្តែនៅពេលដែលបងប្អូនមានទុក្ខតែងតែមានវត្តមានរបស់ពួកគាត់ទៅណាឯចុះហើយទៅពេលគាត់រងគ្រោះបងប្អូនមិនមែនមកដូចសៅណាការគ្រូរងឈុនឡើងទៅដឹកទៅបំភ្លឺនៅតុលាការចឹងអ្នកដែលនៅជាប់បណ្ដាក្រុងព្រំពេញសូមអញ្ជើញឡើងមកបើឡើងមកហ៊ុនសែនយកទៅបាញ់ចោលអានោះចាំខ្លាចខ្ញុំនិយាយពាក្យអសុរោះហ្មងបើឡើងទៅហ៊ុនសែនសម្លាប់អានោះចាំយើងខ្លាចតែខ្ញុំមិនជឿថាដល់ថ្នាក់ហ៊ុនសែនឡើងទៅមានសម្លាប់អីភ្លាមចឹងដំណាក់ការនេះបងប្អូនគឺជាដំណាក់ការដែលខ្មែរត្រូវមានភាពក្លាហានឥឡូវយើងជុំសុំចូលចូល CNV RV បន្តិចយើងថាតបាឲ្យហ៊ុនសែនដកកម្ពុជាអភិវឌ្ឍ CNV យើងដឹងទាំងអស់គ្នាថា CNV ហ្នឹងវាងាយនឹងបាត់បង់ប៉ុន្តែខ្មែរយើងនៅសង្ងំនៅសង្ងំយើងសោះហើយទៅពឹងពួកខ្ញុំនៅក្រៅប្រទេសឃើញកើតឥឡូវបើអ្នកក្នុងស្រុកវាមិនងើបផងហ្នឹងឲ្យតែអ្នកក្នុងក្រៅស្រុកធ្វើអីឥឡូវខ្ញុំនៅក្រៅប្រទេសបានទៅស្រីបានតែនិយាយប៉ុន្តែបងប្អូននៅក្នុងប្រទេសមិនអនុវត្តបងប្អូនមើលការសង្គ្រាមលោកលើកទី2ដែលអាលម៉ង់វាយចូលបារាំងនោះអញ្ចឹងខ្ញុំនិយាយសង្ខេបតែខ្ញុំដឹងមេតបអត់ជាប្រទេសនេះថាប្រទេសនេះក៏មេតបបារាំងដែរភៀសខ្លួនទៅអង់គ្លេសប៉ុន្តែគេទុកគោលនយោបាយឲ្យអ្នកក្នុងនៅអនុវត្តបានឃើញគេទៅទទួលជោគជ័យទេតែខ្មែរយើងអាក្នុងមិនអនុវត្តអាក្រៅស្រីដល់បែងពងកោស្រីដល់ងាប់ខ្លួនទៀតក៏មិនជោគជ័យដែរចុះបើអាក្នុងនៅសង្ឃាត់ស្ងៀមហ្នឹងបើចង់បានជោគជ័យទាំងក្នុងទាំងក្រៅយើងត្រូវតែសហការគ្នាជួយគ្នាមិនមែនអាក្រៅស្រីកោតោកអាក្នុងសង្ឃាត់ទៅដាក់ក្នុងស្ដុកទេណាប្រកបតែហ្នឹងវិធីមើលទៅបងប្អូនក្រុមតែសារព័ត៌មានក៏ខ្លាចក្រុមតែចាច់ឲ្យនៅដៃក៏ខ្លាចឲ្យគុំវិខ្លាចខ្លាចយ៉ាងហ្នឹងណា
ខ្មែរយើងដែលមានភាពសាមគ្គីភាពរហ័សនោះទៅណាទៅណាអស់ហើយមកសួរអស់លោកមើលខ្មែរយើងពីមុនណាពីសម័យដូនតាយើងបើគាត់កំសាកញីគាត់ខ្លាចដូចបងប្អូនទៅបច្ចុប្បន្នភាពនេះមិនមែនគាត់អអសោសោទឹកដីឲ្យបងប្អូនខំចែកចងងក្រោយបានជោគបានរស់នៅទេបើគាត់ខ្វះភាពប្រាណខ្វះភាពសាមគ្គីមិនមែនសោទឹកដីប្រប៉ិនមកអានឹងឲ្យបងប្អូនបានរស់នៅយ៉ាងស្រួលទេណាបងប្អូនជិតបងប្អូនមើលទេហើយចុះហេតុអ្វីបានខ្មែរយើងមិនចេះមានភាពសាមគ្គីឥឡូវរងឈុនណាយើងចាំមើលរងឈុនតើហ៊ុនសែនចាប់ឬក៏មិនចាប់ហើយបើហ៊ុនសែនចាប់រងឈុនតើបងអ៊ំជាពលរដ្ឋខ្មែរនឹងហ៊ានចាញ់អត់ណាឬមួយក៏បានតែនិយាយពាក្យមួយម៉ាត់សោកហើយនឹងស្ដាយណាសោកហើយនឹងស្ដាយបើយើងនិយាយពាក្យពីរម៉ាត់ទៅវាបានអីមកវិញតែបើយើងនិយាយពាក្យថាខ្ញុំនឹងតស៊ូទាមទារឲ្យដោះលែងរងឈុនអានឹងបានចំណេញតែបងប្អូននិយាយថាអូស្ដាយរងឈុនដូចគេបាញ់សម្លាប់កែមឡៃហ្នឹងដូចគេចាប់គឹមសខាហ្នឹងអូអាណិតកែមឡៃអាគេសម្លាប់អូអាណិតអូអូអូថាច់អត់ថាច់ថាអូអាណិតគឹមសខាបានប្រន្តែអាណិតប៉ុន្តែនៅពេលដែលសាវនាការអេបានថាច់សខាឬក៏សាវនាការលោកគឹមសខាមិនឃើញអ្នកណាតើអើផងមនុស្សមានប្រជាប្រិយមនុស្សទៅណាគេគ្រប់គ្រងគ្រប់គ្រាបប៉ុន្តែនៅពេលដែលខ្លាំងសៅនាការកតែមនុស្ស20នាក់ទៅមិនបានផងយើងមើលមើលមើលអស់លោកខ្ញុំនិយាយប្រហែលជាប៉ះពាល់ដល់អស់លោកមួយចំនួនហើយណាតែនិយាយការពិតខ្ញុំនិយាយនិយាយទូទៅមិនថាទម្លាក់កំហុសទៅអ្នកណាទេប៉ុន្តែឲ្យខ្មែរយើងមានភាពសាមគ្គីឡើងបងប្អូនខ្ញុំនៅតែជំរុញឲ្យបងប្អូនខ្មែរនៅក្នុងប្រទេសប្រើប្រាស់សិទ្ធិដល់ខ្លួនឯងណាបើយើងមិនប្រើប្រាស់សិទ្ធិមិនទៀមទាទេគ្មានអ្នកណាមកជួយយើងទេណាអ្នកណាមកជួយយើងយើងមកដូចនៅកូរ៉េខាងត្បូងឯងតម្រូវបាននិធិជាតិតៃគេបានពាក់លាយុជីវិតមិនមែននៅសុកសុកគេលើកដៃឲ្យទេវាសិតតែបានមកពីការលះបង់អាយុជីវិតដើម្បីការពារបុព្វហេតុជាតិមិនមែនចោលមិនសៀតគិតថាស្រីអូយអញអញវេទនាណាអាមេរិកអត់ជួយអញ្ចឹងអូសំរងស៊ីអត់ជួយអញ្ចឹងឲ្យសំរងស៊ីឲ្យឯងចៃអៀងឲ្យមួយសង្ឃុំគាត់មកជួយយ៉ាងម៉េចបើអាយើងក្នុងប្រទេសហ្នឹងមិនជួយខ្លួនយើងផងហ្នឹងអ្នកណាមកជួយយើងបងបងបងជំជីបរត់ម៉េចដូចកាលាហុងកុងឯងចាញ់ច្បាំងតាមគ្នាប្រហែលនេះការពារទឹកដីរបស់គ្នាប្រហែលនេះប៉ុន្តែប្រជាពលរដ្ឋខ្មែរនឹងមិនចូលរួមជាមួយគាត់ទឹកដីងំយកសក់អូអញមិនចេញទៅទេអញចេញទៅគេចាប់បាច់បាទជំរាបសួរបងអញចេញទៅគេចាប់អញចេញទៅគេវាយធ្វើបាបមកមកជំនឿខ្ញុំទស្សនៈខ្ញុំខកគេបងប្អូនការជំនឿនៅប្រទេសកម្ពុជាមិនបាច់អ្នកណាអអអអញ្ជើញដល់អូតម្រូវបងប្អូនឡើងទៅអត់ទេឲ្យតែអាសនាការលោកគ្រូរងឈុនថាច់សថា
វឹងមុនគេបងប្អូនណាទៅដល់មុនម៉ោងទៀតទៅអង្គុយចាំទៅមុខតាមអតឡាការកំពូលនៅមុខអាងទឹកអូឡាំពិកទៅអង្គុយចាំហ្មងសាំងខ្លួនឯងម៉ូតូខ្លួនឯងហូបតបាយកកទៅវឹងណាមានលុយចាក់កសាំងជួនកាលទៅមានលុយ10000 20000ណាចាក់សាំង2លីត្រផឹកទឹកសុទ្ធម្ដងស៊ីបាយកកអង្ស្អែកទៅចូលរួមតមកទៀមទៀតហើយសួរថាខ្ញុំបានអីមកវិញខ្ញុំអត់មានបានអីទេដោយសារពួកគាត់ទាំងនឹងរងនៅភាពអយុត្តិធម៌ក្នុងនាមខ្ញុំដែលជាយុវជនដែលស្រឡាញ់នៅលទ្ធិជាតិតៃចង់បានភាពយុត្តិធម៌ជូនដល់ជនរងគ្រោះខ្ញុំត្រូវតែទៅទៅទៀមវាតមកមកហត់មិនដល់អាខ្លាអួតស្រឹងខ្ញុំត្រាក់ដឹកនាំខាងនេះខាងនោះស្នាក់នេះខាងនោះប៉ុន្តែសកម្មភាពផេះសុតអត់ហ៊ានទេអងបានតែអួតអរដូចកណៃរងជនទេបងប្អូនសូមបងប្អូនអញ្ជើញតើបងប្អូនណាចូលរួមគ្រប់គ្រងលើកទឹកចិត្តដល់លោកគ្រូរងជនផងបងប្អូនណារងជនគាត់លះបង់សិទ្ធិសេរីភាពដើម្បីប្រទេសជាតិនិងប្រជាពលរដ្ឋខ្មែរគាត់បានប្រាប់ហើយថាគាត់មិនទៅណាចោលប្រទេសជាតិគាត់ទេគាត់មិនទៅណាចោលប្រជាពលរដ្ឋខ្មែរទេអញ្ចឹងបងប្អូនណាបើរងជនគាត់មិនខ្លាចមិនញញើតផងឲ្យតើបងប្អូនខ្លាចស្អីណាបងប្អូនខ្លាចអីទៀតអើយទៅចូលរួមជាមួយរងជនមកបងប្អូនជាតិខ្ញុំសូមគោរពសរសើរនៅវិរៈភាពរងជនណាបងប្អូនណាលោកគ្រូរងជនបងប្អូនឲ្យកម្ររោគអ្នកណាបានដោយប្រហែលលោកគ្រូរងជនណាដោយរងជនថាច់សថាខឿនវិរៈអីហ្នឹងណាកកុំភីអើយណាតូនខ្លឹងគៀវិសាអមរៈរតអីហ្នឹងហើយនឹងយុវជនមេដាខំចិត្តទៅពួកគាត់សុទ្ធតែជាអ្នកលះបង់ណាបងប្អូនពួកគាត់សុទ្ធតែជាអ្នកលះបង់សិទ្ធិសេរីភាពណាបងប្អូនណាបីប្រទេសជាតិចុះហេតុអ្វីបងប្អូនមិនហ៊ានលះបង់ដោយពួកគាត់ណាបងប្អូនជាតិហើយបងប្អូនជាតិក្នុងសាវនាការនេះយើងទន្ទឹងចាំមើលណាបើសិនណាហ៊ុនសែននៅតែក៏ឃ្លឿនដាក់អាមេរិកណាក៏ឃ្លឿនដាក់នៅសហគមន៍អន្តរជាតិទណ្ឌកម្មនឹងមកហើយបងប្អូនទណ្ឌកម្មគេនឹងដាក់ទៅរបស់ហ៊ុនសែនហើយណាបងប្អូនជាតិអកញាដែលនៅជុំវិញហ៊ុនសែនត្រៀមទទួលនៅទណ្ឌកម្មរបស់អាមេរិកទៅឥឡូវយើងមើលមើលការចាប់យុវជនមេដាធម្មជាតិការចាប់អ្នកប្រជាធិបតេយ្យដាក់ពន្ធនាគារឃើញទេចាប់ពួកគាត់មិនបាន3ខែ4ខែផងទណ្ឌកម្មឃើញចាក់ស្ដាយអាមេរិកដាក់ទៅលើលីយ៉ុងផាត់ឃើញទេបានដាក់ទៅលើលីយ៉ុងផាត់អញ្ចឹងបើរងឈុនត្រូវរុនសែនចាប់ហ៊ុនម៉ាណែតចាប់ទៀតណាទណ្ឌកម្មបន្ទាប់អាចនឹងពងគឺសែគិតមេងនឹងគ្រូសាតកោហ៊ុនតែម្ដងណាអាមេរិកគេលេងនិយាយហើយសហគមន៍អន្តរជាតិគេលេងនិយាយគេលេងអីណាប្រាប់រាយរាប់ច្រើនហើយគេធ្វើតែម្ដងបើហ៊ុនសែនហ៊ុនម៉ាណែតនៅតែក៏ខ្លួនគេបងប្អូនបើហ៊ុនសែនហ៊ុនម៉ាណែតនៅតែក៏ខ្លួនគេដាក់ហើយបងប្អូនតែគេដាក់មកសារនេះហ៊ុនសែនដាច់ជើងហើយបងប្អូនអញ្ចឹងសូមបងប្អូនជួយរួមចិត្តនឹងអត់តាមដានទាំងអស់គ្នាបងប្អូនណាខ្ញុំក៏នៅតាមដានជាមួយបងប្អូនដែរពីព្រឹត្តិការណ៍របស់លោកគ្រូរងឈុនដែលជាទីប្រឹក្សាគណៈបកកម្លាំងជាតិណាបងប្អូនឃើញទេ
រងឈុនគាត់លះបង់សិទ្ធិសេរីភាពច្រើនណាស់ពុកម៉ែបងប្អូននិយាយតាហេតុអ្វីបងប្អូនមិនគាំទ្ររងឈុនបងប្អូនណាយបងប្អូនមើលរងឈុនទៅគាត់ធ្វើដើម្បីអីណាបងប្អូនជំនឿមានភាពខ្លាហានឡើងកូនខ្មែរយុវជនខ្មែរកុំបានតែតាមដានអារឿងបំពើសង្គមដូចថ្មីថ្មីនេះខ្ញុំឃើញរឿងអូអូអូសហាយស្មន់ប្រពន្ធផាត់ប្តីទៅដីកេសនៈជាមួយប្រុសថ្មីខ្ញុំឃើញបងប្អូនយើងចាញ់វីដេអូវែកញែកចាញ់តាមដានអីមានបងប្អូនខ្លះទៅយកទៅសៀទៅបង្ហោះអោលោកលោកអារឿងអត់បចោចអារឿងអត់បានការហេតុអ្វីចូលចិត្តធ្វើមកឯងណាតែបើរឿងបានការរឿងបំរើសង្គមជាតិណាអត់មានយកចិត្តទុកដាក់ឡាយឬក៏សៀទេខ្លាចបងប្អូនណាដូចជារឿង COV អតីតបច្ចេកអធិការវត្តច្បារអំពើហៅសខុនគាត់តែនិយាយរឿង COV ហ៊ុនសែនចាប់ដាក់គុកឥឡូវសំណួរសួរថាវិញមូលហេតុអីបើគ្រាន់តែនិយាយ CLV ចាប់ដាក់គុកតើនៅពីក្រោយ CLV វាមានអីសំខាន់សារៈសំខាន់ខ្លះសម្រាប់ហ៊ុនសែនបានជាហ៊ុនសែនចាប់ពលរដ្ឋខ្មែរដាក់គុកយើងត្រូវដាក់សំណួរនឹងសួរទៅវិញណាតើមូលហេតុអីបងប្អូនទៅមើលមើលចឹងបានថានៅក្រោយកិច្ចព្រមព្រៀង CLV នេះវាអត្តន័យជ្រៅណាស់វាមានសារៈសំខាន់សម្រាប់ហ៊ុនសែននិងយួនវាមានផែនការអ្វីមួយបងប្អូនណាបានជាយើងនិយាយយើងជាម្ចាស់ទឹកម្ចាស់ដីយើងគ្រាន់តែនិយាយគេចាក់ដាក់គុកណាវាមានអ្វីសំខាន់ហើយអញ្ចឹងបងប្អូនតាមដានទៅពីបញ្ហាទាំងអស់នោះតោះមកជុំទៀតហេតុអ្វីយើងជាម្ចាស់ប្រទេសនិយាយ CLV មកត្រូវគេចាក់ដាក់គុកបងប្អូនមើលទៅត្រង់ចំណុចនេះខ្ញុំបង្រៀនឲ្យបងប្អូនមើលឲ្យបងប្អូនតាមដានទាំងអស់គ្នាបងប្អូនក៏បានតែរឿងអត់បានកៅសៀវែកញែកដូចជារឿងអាប្តីប្រពន្ធឡើងឋានសួគ៌ឡើងឋានងឹតនេះបងប្អូនអារឿងអញ្ចឹងវាជារឿងអត់បានការទេបងប្អូនជនជាតិកុំទៅតាមដានកុំទៅបំពុលសង្គមអីបាទសូមអភ័យទោសបងប្អូនជនជាតិឡាយឡាយដាច់សេវាអូអរវល់ម៉េះមិនចឹងសូមអភ័យទោសបងប្អូនឡាយឡាយដាច់សេវាសូមអភ័យទោសបងប្អូនពួកម៉ែបងប្អូនបងប្អូនកុំមើលអារឿងសង្គមជាតិយើងរឿងក្រុមអអរឿងព្រោះឆ្លាក់សម្រាប់ជាតិយើងយើងអត់មកគ្នាសៀបើជាយើងនាំគ្នាសៀតែរឿងបំពើសង្គមទៅវិញយកអារឿងអត់បានការអារឿងឡើងឋានសួគ៌ហ្នឹងបងប្អូនថាតែភ្ញាក់លឹកឡើងនិយាយរឿងជាតិ CLV រំលោភសិទ្ធិមនុស្សក្នុងប្រទេសកម្ពុជាហ៊ុនសែនគឺជាជនក្បត់ជាតិណាបានលួចចោលសន្ធិសញ្ញាបំពេញបន្ថែមជាមួយយួនរឿង CLV នេះហ៊ុនសែនលួចចូលស្ទីសញ្ញាបងប្អូនណាយើងត្រូវតែនិយាយកុំខ្លាចនៅរដ្ឋធម្មនុញ្ញគេបានចែកឲ្យពលរដ្ឋខ្មែរមានសិទ្ធិឥឡូវបងប្អូនទៅមើលបង្គោលព្រំដែនហេតុអ្វីមិនយល់អ្នកជំនាញទៅនិយាយទៅមើលបែរជាទៅដឹកអ្នកអត់ចេះមើលអត់ចេះអីដើរគៀងគោមនុស្សតាំងពីក្មេងរហូតដល់តាជីយាយជីតើគាត់ធ្វើខ្លួនបងប្អូនមើលរឿងព្រំដែនបងប្អូនជាពិសេស CLV នេះបើយករងឈុនដែលជាអ្នកជំនាញខាងព្រំដែនគាត់
ដឹងផ្ទៃកាឡាផ្ទៃកម្ពុជាយើងប្រមាណគាត់ស្រាវជ្រាវដឹងច្បាស់ហេតុអ្វីមិនអោហ៊ុនតែមិនអោរងជនទៅមើលបែរជាប្រើប្រាស់តឡាការតេឡេចោតរងជនពីបត់មិនរៀងចាអោរងជនទៅបំភ្លឺនៅតឡាការឃើញទេបងប្អូនមើលទៅអ្នកជំនាញមានជំនាញខាងព្រំដែនអត់អោទៅមើលបែរជាទៅអោអាសង7មករាអាសង់ដើរបក់ផ្លិតហុយហុយហើមហុយហើមអោទៅមើលសួរថាពួកនឹងជំនាញស្អីវាមានស្អីជំនាញវាអត់មានអីទាំងអស់គ្រាន់តែទៅមើលគេចង្អុលថានេះសូមមើលតែយួនបោះបង្គោលព្រំដែនដល់រត់ដល់ទីរងខេត្តរតនគិរីមណ្ឌលគិរីកញ្ចេះស្ទឹងត្រែងក៏ពួកវាថាអត់បាត់ដីខ្មែរបើពួកនឹងអត់មានជំនាញទេណាមិនដឹងផែនទីណាហ្នឹងហើយទៅមើលនឹងមិនដឹងថាផែនទីហ៊ុនសែនបោះជាមួយយួនផែនទីខ្នាតអីផែនទីយួនគូឲ្យឬក៏ផែនទីដែលសម្ដេចនរោត្តមសីហនុដឹកនាំអង្គការសន្តិជាតិក្រាំងដល់ចឹងបងប្អូនមើលទៅបងប្អូនមានចាំទេគ្រាន់តែរងឈុនទៅមើលបង្គោលព្រំដែនគេចាប់ដាក់ពន្ធនាគារឥឡូវបងប្អូនមើលមួយទៀតបងប្អូនមានចាំព្រឹត្តិការណ៍ដែលលោកប្រធានសំរងស៊ីទៅដកតម្រុយព្រំដែននេះបើអត់លោកប្រធានសំរងស៊ីដកតម្រុយព្រំដែនណាដីនឹងយួនយកបាត់ហើយមិនមែននៅដល់បច្ចុប្បន្ននឹងទេណាយើងត្រូវគិតចឹងមិនមែនសេរីគេឲ្យទៅអូទៅមើលបង្គោលព្រំដែនតែមើលចេះតែមើលឆ្លើយតាមគេដូចដកថាដឹកគោទៅមើលអខោនតាំងខាងគេបើយើងគូមែនមិនគេថាណាបងប្អូនទៀតបងប្អូនភាពមើលទៅត្រង់ចំណុចហ្នឹងបងប្អូនប្រជាពលរដ្ឋខ្មែរនៅសល់តែប្រមាណម៉ោងទៀតទេណានឹងដល់សាវនាការលោកគ្រូរងជនទៅបំភ្លឺនៅមុខតឡាការកំពូលហ្នឹងបងប្អូនបងប្អូនប្រជាពលរដ្ឋទាំងក្នុងប្រទេសអ្នកប្រជាធិបតេយ្យទាំងអស់សូមបងប្អូនចូលរួមតាមដានសាវនាការលោកគ្រូរងជនផងណាហើយខ្ញុំថ្ងៃនេះក៏ឡាយមិនបានយូរដែរបងប្អូនណាខ្ញុំឡាយឆ្លៀតបានតែមួយផ្លែតទាំងទេព្រោះឲ្យខ្ញុំ